ស៊ីឥឡូវថាសេចក្តីជូនដំណឹងដំណឹងជូនសេចក្តីត្រូវការប្តីជាបន្ទាន់បើប្តីនេះសូមប្រាប់មិនមែនរើសខ្លួនឯងទេរើសឲ្យកូនសេដ្ឋីហើយលក្ខណៈសម្បត្តិអីគេនឹងថាមិនសូវជាធំដុំអីទេសេដ្ឋីនឹងគាត់រើសឲ្យតែស្រឡាញ់កូនគាត់គាត់យកហើយកុំឲ្យខាតពេកយើងចាប់ផ្ដើមកម្មវិធីយើងតែម្ដងចាសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាកុមារាកុមារីលោកយាយលោកតាបងប្អូនពូមីងទាំងអស់ដែលបានមកទស្សនាក្នុងការកម្មវិធីផ្សព្វផ្សាយដំណឹងជ្រើសរើសប្តីឲ្យកូនលោកសេដ្ឋីនៅក្នុងថ្ងៃនេះគេថាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ហើយមានលក្ខណៈសម្បត្តិដោយដែលនាងខ្ញុំជម្រាបជូនសូមរុះរាន់មកទទួលពាក្យចាគេថាលក្ខណៈសម្បត្តិមិនមានអីអស្ចារ្យទេឲ្យតែមើលទៅថាមើលយល់ថាជាមនុស្សគឺបានហើយហើយចំពោះចំណេះដឹងវិញគឺថាឲ្យតែចេះនិយាយបាន3ភាសាគឺលោកសេដ្ឋីយកហើយឲ្យតែចេះភាសាអង់គ្លេសភាសាបារាំងភាសារុស្ស៊ីហើយបើអត់ចេះអីសោះកាន់តែល្អទៀតចាគឺមកដឹងតែជាប់ហ្មងហើយបើមានចំណាប់អារម្មណ៍សូមមកទទួលពាក្យជាមួយសហការីខ្ញុំតាណាបាត់អស់ហើយក្រុមការងារនោះប្រុងដេកចាំបើកលុយហ្មងបែបមករឿងយូរអីអីក៏មិនឃើញយកមកឲ្យឯងឈរនិយាយម្នាក់ឯងដូចមនុស្សឈួតគេនេះសំទុកបងអើយមិញនេះកន្លែងស្ទះឡានលូវាជីកក្នុងលូបែបបើស្ទះលូវាមកអត់រួចតាណាបងនេះហ្មងបងណាដាក់ឲ្យចំកតាមកដើម្បីឲ្យបងប្អូនយើងឃើញបានច្បាស់នេះកុំធ្វើចរិតទានេះជួយបត់នេះតិចទៅខ្ញុំទៅយកកៅអីនិយាយបងអីបង producer មិញខ្ញុំឃើញមានបេក្ខជនបេក្ខនារីគាត់ដាក់ពាក្យច្រើនណាបងម៉ាននេះហើយជាងម្នាក់បងបងអត់បាត់អើយនិយាយពីយើងនេះនិយាយក្រុមការងារឲ្យបេក្ខជនយើងនៅខាងមុខដើម្បីងាយស្រួលក្នុងការសម្ភាសនេះបងចិនស៊ីនិយាយពីយើងតាំងមាន event មកដូចទៅណាស៊ី free ទៅណាស៊ី free រហូតហ្មងមិនអត់អស់លុយចាយវាពិបាកខ្លាំងវាមិនពិបាកអីទេឲ្យឯងគិតមើលតែຕົកសិតម្ដងក៏គេ free ឲ្យយើងណាលើក្រោយសុំប្រាប់បេទៅថាខ្ញុំចង់ទិញខ្ញុំវាជន់លុយមែនទេឡើងថាគេឃើញយើងអញ្ចឹងណាឥឡូវកុំឲ្យខាត់ពេលនេះយើងនិយាយរឿងការងារយើងចាសូមជើញសូមជើញរស់រាន់ឱកាសល្អមានតែម្ដងទេកូនសេដ្ឋីក៏មានតែម្នាក់ដែរបើទុកយូរប្រយ័ត្នបានគេចាសូមជើញមកដាក់ពាក្យឲ្យតាន់ពេលវេលាបងបងខាងកាមេរ៉ាខាង mixer ខាង sound អីជើញមកជាពិសេសបងបងភ្លេងនៅតនេច្រើនណាមកបងមកហើយបើមានចំណាប់អារម្មណ៍ជាមួយខ្ញុំក៏បានដែរបងអត់បញ្ហាមកជើញរុះរាន់ស្ងាត់បងបងមិញខាងភ្លេងគេថាខ្ញុំខ្ញុំបានតើបងចាំនិយាយគ្នានៅក្រោយក៏បានណាហើយកាមេរ៉ាបាត់ទៅណាកាមេរ៉ាណែហើយលវធ្វើអីនេះឆ្ងល់ណែហើយសពនៅណាសពអត់ទាន់ឃើញបងហើយណាគេឲ្យមកថតសពនេះអាគេហៅមកថតសពពេលសពអាញឹមនឹងយកទៅដាក់ខ្លៅវាងបងវាមិនដាណាងាប់ហើយណាញឹមទៀតឯងហើយមកថតអីចុះមកនៅនេះកម្មវិធីរើសកូនភាសាឲ្យស្ថីនេះដល់អញហើយណាថាថតសពសពសពលោកវ៉ែបហើយថតឡូវមកអីហើយមិនទាន់មានបេក្ខជនមកថតស្អីគេចាំពេលខ្ញុំសម្ភាសគេនេះថតឃ្លីបខ្លីៗទុកឲ្យមេយើងមើលនេះយ៉ាងទេឲ្យវាមានថាការងារយើងនឹងវាបានស្អីខ្លះឲ្យស្ងាត់ឲ្យឆឹងបេក្ខជនទៅណាអស់ហើយមិនឃើញមកដាក់ពាក្យដាក់អីចុះអូបងខាងមុខនេះអីនេះនៅតនេអីអញ្ជើញមកយកពាក្យបំពេញនេះគេថាពាក្យយើងចែកជូនដល់អត់គិតថ្លៃឯងបងរុនរាន់ឡើងកូនភាសាសេដ្ឋីបងមិនមែនចិត្តតែបានធ្វើស្រួលស្រួលកុំថតខ្ញុំមកកុំថតបងបងចាប់យកផ្លូវមុខទៅដូចមានរាសីល្អណាបងទឹកមុខស្រស់ថ្លាកែវបងដាក់ពាក្យមែនបងដូចអ្នកកើតជំងឺទឹកនោមផ្អែមបងចូលមកបងគេថាសំណាងបងដល់ហើយបងបងដឹងថាកម្មវិធីពួកខ្ញុំចុះមកនេះដើម្បីអីទេបងសំណាងចាផ្ដល់សំណាងជូនបងបងពងតរោចាបងចេញអង្គុយបងអង្គុយសិនទៅបងបងចាប់អារម្មណ៍ទេបងចាប់អារម្មណ៍មានជានិច្ចហើយបុគ្គលិកលក្ខណៈបងអាចមានដូចដែលខ្ញុំជម្រាបជូនមុនហ្នឹងឯងបងតិចតួចដែរចាឥឡូវសូមជើញបងសូមយកពាក្យបងដាក់ហ្នឹងចាឆេហ្មងឯងណែបងចាប់បងចាប់ចាំមុខគាត់បងថតឥឡូវហ្នឹងអីអូយចាំកាល់អូបានជាង20ប៉ុស្តិ៍ហើយតាជូនចាឲ្យខ្ញុំគឺថាមិនមែនលេងសើចទេណាបងបងដាក់នេះបងនឹងអាចមានឱកាសជាប់ជាកូនភាសាសេដ្ឋីណាបងណាបាទបងដឹងហើយទ្រព្យសម្បត្តិសេដ្ឋីមានច្រើនណាបងច្រើនហើយបងដឹងហើយថាទ្រព្យសម្បត្តិវាជារបស់ក្រៅខ្លួនវាអាចបាត់បង់ទៅគ្រប់ពេលវេលាមែនទេបងបាទ អញ្ចឹងទេតើបងធ្លាប់មានបទពិសោធន៍ខាងដោះដូរទ្រព្យសម្បត្តិអីដោះស្រាយបញ្ហាភ្លាមភ្លាមអីតាមរយៈការលក់ដូរទ្រព្យសម្បត្តិអីហ៎បងបងធ្លាប់មានបទពិសោធន៍ទេបងបាទសូមការអនុញ្ញាតបន្តិចទៀតណាចាសូមអញ្ជើញតាមសម្រួលបងកុំភ័យណាបងណាអត់អីទេអញ្ជើញទៅណាទៀតណាវាពិបាកសម្រួលអារម្មណ៍បន្តិចបងគាត់ឃើញថាបងស្អាតហើយណាបងណាតែខ្ញុំថាស្អាតស្អាតណាបងអញ្ចឹងខ្ញុំចាប់ផ្ដើមឆ្លើយចាបងតាក់ទងទៅនឹងបញ្ហាដែលខ្ញុំធ្លាប់ដោះដូរដែលវិជីវប្រវត្តិផ្ទាល់របស់ខ្ញុំណាចាបងនៅពេលដែលក្រុមគ្រួសារខ្ញុំក្រោយពីជួបជុំគ្នាម៉ែរបស់ខ្ញុំបានប្រគល់ប្រាក់ចំនួនមាសវិញមិនមែនប្រាក់ចំនួន 5G អូល្អណាស់បងបងប្អូនខ្ញុំសិតតែកន្លងធរទាំងអស់បាទម្នាក់គឺជំនាញខាងលបែងម្នាក់ខាងផឹកហើយសល់ប្រហែលអ្នកទៀតហ្នឹងគឺយកទៅចែកចាយផ្សេងអូឃើញថាល្អណាស់បងហើយគឺក្រោយពីហ្នឹងទៅក៏ប៉ុន្តែទល់តែពិបាកសម្រួលអារម្មណ៍តិចនៅពេលណានិយាយរឿងហ្នឹងរន្ធត់បងតាមសម្រួលបងណាក្រោយពីហិនហោចមាស 5G ចឹងទៅនៅសល់គោ2អូនៅមានទៀតខ្ញុំក៏ចាប់ផ្ដើមរកវិធីបញ្ចេញគោ2ហ្នឹងដើម្បីផ្គត់ផ្គង់គ្រួសារហើយបានសម្រេចទេបងចាយឲ្យលេងហិនហោចទៀតគោ2ហ្នឹងពិតជាអស្ចារ្យណាស់បងឃើញថាសំណាងលោកសេដ្ឋីដល់ហើយហើយមានអីទៀតចប់ពីហ្នឹងទៅខ្ញុំក៏ចាប់ផ្ដើមលក់ផ្ទះបាទគឺសេរីផ្ទះចេញមកមិនចឹងទេគឺផ្ទះយើងហិនហោចទាំងបងទាំងប្អូនលក់ផ្ទះវឹងគឺទំនៀមទម្លាប់គេថាចេះតាមម៉ូតូតាមគ្រូដូចថាវាកឡងរត់ចឹងហ្មងរត់ជួដូចពោតនិយាយចំគឺអាលេងដូចមុនអូហូចឹងចង់បានន័យថាបងបានសម្រាប់ជោគជ័យណាបងចប់ពីហ្នឹងមកនៅប្លង់ដីគឺឥឡូវហ្នឹងគឺអត់មានកន្លែងទេគឺទូទៅមកចង់បានន័យថាសពថ្ងៃបងអត់មានអីលក់ទេបងណាអត់មានអីលក់ទេតែនេះសពបញ្ជាក់ឲ្យឃើញថាខួរក្បាលខ្ញុំរេផ្លិចហើយដែលអាចប្រកបគង់គ្រួសាររហូតដល់ឲ្យលាយបានអូខេបងចេះភាសាអង់គ្លេសទៀតរីផ្លិចទៀតហើយចុះបងបើសិនជាឧទាហរណ៍ថាបងបានជាប់ជាកុំភាសាសេដ្ឋីណាបងណាតើបងមានកម្រងនឹងលក់អីមុនគេទ្រព្យសម្បត្តិរបស់សេដ្ឋីសម្រាប់បញ្ហានេះខ្ញុំពុំទាន់គិតឃើញទេបាទប៉ុន្តែខ្ញុំមានកម្រងថាប្រសិនបើខ្ញុំអាចមាននិស័យខ្លាយជាកូនប្រសាររបស់លោកសេដ្ឋីមែនណាចាបើត្រូវលក់អីអីនោះគឺអាស្រ័យទៅលើខ្ញុំស្ទាបផ្ទងស្ថានភាពតែយ៉ាងណាក៏ខ្ញុំត្រូវខប្រាប់នៅនាងឲ្យដឹងជាមុនដែរឃើញថាបងពិតជាឆ្លាតវៃណាបងគឺថាខ្ញុំសួរនេះដើម្បីចង់ចែកភាគរយជាមួយបងទេណាបងណាគ្មានបញ្ហាណាចាបងអាចតាក់ទងមកខ្ញុំបានហើយខ្ញុំបើថាលក់មិនងាយចេញទេដឹងស្រាប់ហើយខ្ញុំអត់ចិនស៊ីបងអារឿងលក់ដូរនេះទុកចិត្តលើខ្ញុំទៅជួយសេរីយកទៅបនចុះចាអញ្ចឹងសុំបងណែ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 ឈប់បងតែសុំហែកជើងសុំថតអ៊ីងគ្រីបឺត2 3ប៉ុស្តិ៍បាទណែចាប់តមុកបានហើយកុំបាច់ចាប់ដល់ជើងអើយចេញគ្រីបឺតអរគុណចាចង់ថាយកអស់ឃើញថាបានម្នាក់ហើយបងគឺថាទេពកសលពេញខ្លួនខាងលក់ដូរទ្រព្យសម្បត្តិគឺថាពេញខ្លួនបាត់ពិសោធន៍បងចឹងបងបានន័យថាកពុយគួរកពុយទាហ្មងណាឲ្យឡើងត្រើឡើងអត់រួចហ្មងនិយាយទៅយើងកុំនិយាយតពូជវាអស្រួលណាបងចាំបេក្ខជនសូមអញ្ជើញរស់រានចាកូនសេដ្ឋីមានតែម្នាក់បេក្ខជនមានច្រើនបេក្ខជនមកអូបងមានសំណាងណាបងបានមកដល់កន្លែងនេះពិតជាសំណាងមែនបងមិនបាច់គួរសមទេបងអង្គុយចុះណាបងណាហើយបងកំភៃចាបងមកនេះដឹងថាមកនឹងមកចំកន្លែងអីទេបងមកខ្ញុំមិនមែនលក់ថ្នាំទេបងណាបងមើលឲ្យច្បាស់ណាបងណាចាហើយក៏មិនមែនមេបនដែរមើលច្បាស់ណាគេថាបើខ្ញុំមេវាមេវានឹងឲ្យកូនណាបងណាណែកាលនេះមកដូចជាងថាមកនឹងមានដឹងថាកន្លែងនឹងកន្លែងអីហ៎បងបាទមកនឹងដាក់ពាក្យឃើញដែលបកោប្រកាសលោកសេដ្ឋីគាត់ប្រកាសឃើញថាត្រូវហើយបងតែមកនេះចំហើយអនាគតបងភ្លឺស្វាងហើយណាបងណាបាទបាទអញ្ចឹងសូមអញ្ជើញបងទទួលយកទទួលហ្វមបងថ្លៃណាបងណាបងកុំហុចឲ្យខ្ញុំខ្ញុំចង់ប្រាប់ថាខ្ញុំអត់ចេះអសរទេរាល់ថ្ងៃរស់ដោយសារមាត់ទេបងរស់ដោយសារមាត់ទេរាល់ថ្ងៃមានចេះអីទេហើយចុះបងចេះអសរអត់ខ្ញុំអាសក៏ចេះអាខ្មៅក៏ចេះដែរស៊ីសងទៅលើមានសាច់ខ្លែមពុតធោបងខ្ញុំមិនបាននិយាយដល់នឹងទេអារឿងនឹងចាំចប់ការងារចាំយើងនិយាយគ្នាចង់ជាសួរថាបងចេះបំពេញกระดาษនេះអត់បងមិនបាច់ថាចេះទេក៏អាមើលអសហ្នឹងក៏អត់ដឹងថាម៉េចដែរឃើញថាជោគជ័យហើយបងចំលក្ខណៈដែលសេដ្ឋីចង់បានតែម្ដងបងចាហើយតើបងឈ្មោះអីភ្លេចសួរឈ្មោះខ្ញុំឈ្មោះសម្រស់នារីខ្មែរពុតធោត្រូវម៉ាច់កូនសេដ្ឋីមិនតមានឈ្មោះទេណាបងណាបាទចាឲ្យសុំរូបថតបងដើម្បីបិទនៅលើពាក្យណាបងណា4គុណ6ណាបងអូអារូបថតទូចខ្ញុំអត់មានហ្នឹងមានតែអាធំប៉ុន្មានក៏បានដែរបងកាន់តែធំកាន់តែល្អបងណាបងឲ្យបើសិនជាបានអារូបថតយើងកំពុងស្លាប់ហើយតែល្អទៀតឃើញថាបងគាត់បើមានការយកចិត្តទុកដាក់ខ្ពស់គាត់ត្រៀមតាំងពីរូបថតមកជាស្រេចចងសិតតែខ្សែលួសចាអានេះស្រែអត់ចាញ់មែនតើណែឡាបងមកពីប៉ាអ៊ូតាំងឬប៉ាខុនលុនបងសូមជួយចាក់មុខគាត់អូម៉ៃជប់ស្រែសិនណាបងខ្ញុំជួយបងខ្ញុំជួយឃើញថាគាត់យកចិត្តទុកដាក់មែនតើចាគេហ្នឹងបងផ្ដិតយករូបគេអាអែមហ្នឹងហ្មងរូបថត គឺថាលោកសិទ្ធិមកក្តាំងនេះគឺគ្រប់ទឹកតែម្ដងបាទសិទ្ធិអ្នកឆ្នើម រូបធំរបស់ខ្ញុំផ្ទាល់ សូមបងជួយលាណាបងណា ខ្ញុំអត់មានរូបរបស់រូបទូច អូឃើញថាស្អាតណាស់បងថតប្រហែលឆ្នាំហើយបង អានេះថតតាំងពីខ្ញុំនៅប្រហែលជា4 10ឆ្នាំ ឃើញថាប្រៀបធៀបនឹងឥឡូវគឺដូចថាព្រះច័ន្ទហើយនឹងមិនដឹងជាក្រុមឬក៏ខ្ចៅទេឥឡូវនេះ បើនិយាយខ្លីទៅដឹងនិយាយថាម៉េច រូបខ្ញុំនិងរូបខ្ញុំហ៎ នេះរូបខ្ញុំ អត់អីទេបងណា នេះ ឃើញថារូបនេះល្អហើយ បាទ កូនចៅខ្ញុំអាចដេកមើលស្រក់ទឹកមាត់3ថ្ងៃមិនទាន់បាត់ទេ នេះមិនបាច់យករូបថតទៅដេកអីមើលអីទេអាចឧបកិច្ចខ្ញុំផ្ទាល់ក៏បានណា អត់ទេបងកន្លែងនេះមិនអាចទេថាកន្លែងនេះកន្លែងខ្ញុំរកស៊ីណាបងណា បាទបាទ ចឹងឃើញថាបងអត់មានសមត្ថភាពអីផ្សេងទៀតដែលត្រូវចង់ជម្រាបដល់ខ្ញុំទេបង ខ្ញុំមានសមត្ថភាព2 3ទៀតសមត្ថភាពអាទី1ហ្នឹងខ្ញុំជំនាញខាងលេងបាញ់ឃ្លីមួយកូនក្មេង អូឃើញថាល្អណាស់បង ហើយហើយហើយទី2ខ្ញុំមានជំនាញខាងលេងគប់វងមួយកូនក្មេង អូ ហើយទី3ហ្នឹងម៉ែខ្ញុំក៏ព្រៀនបងប្អូនខ្ញុំព្រៀនហ្នឹងណា ចា ខាងលួចលួចមាន់ អូហើយចាស្ទាយលួចមាន់ហ្នឹងដើម្បីលួចឲ្យបានសម្រេចហ្នឹងគេលួចធ្វើម៉េចបង បាទហ្នឹងមាន់វាចូលគេងចូលអីចឹងទៅ មាន់នៅស្រុកបងគេបាយសិតតែគេងចឹងហ្មងបង មកយើងនិយាយពាក្យឲ្យ គេយ៉ាងរឹងឬក៏គេងពូកបង មាន់ខ្លះទៅវារឹកទៅវាគេងសិតតែពូកសន្តាគារអីចឹងទៅ បងសុំសុំកាត់តិចរងឲ្យស៊ីងកគីឡូទៅហើយសិតញ៉ាំញ៉ាំសិតអីគេងគេង មាន់ដូរគីឡូឲ្យទិញបាវវិញ ឥឡូវជំនាញបងល្អណាស់បងលោកសិទ្ធិពិតជាពេញចិត្តមិនខានទេឥឡូវសូមអញ្ជើញបងទៅមកកន្លែងសិនណាបងណា បាទបាទ អរគុណទេបងស្អែកបងអញ្ជើញមកប្រកួតប្រជែងហ្នឹងបងណាតែដល់សិទ្ធិបង ហើយបងត្រូវវឹកហាត់សមត្ថភាពដើម្បីបញ្ចេញឲ្យលោកសិទ្ធិមើលណាបងណា បាទអស់ហើយចឹងហ៎ ចាអស់ហើយបង មីលាចឹងលា ចាចាសូមអញ្ជើញសុខសប្បាយតាមផ្លូវណាបងណា ណែជួយមើលមើលស្អាតដែរជើងតុកនឹងស្អាតដែរ ពុទ្ធោហើយចង់បានលុយអត់ធ្វើការនេះចង់បានលុយអត់មុខអាចិនស៊ីស្អាតប៉ុណ្ណឹងដែរមិនថតទៅថតជើងតុក អាចុះថាយកទាំងអស់ពីក្រោមដល់លើ ឡើយដល់មកហើយតោះខ្សែបានខ្សែទៅមើលទៅបេក្ខជនបែបអស់ត្រឹមហ្នឹង មេនិយាយថាមិញតិចមានស្អីគេផ្ញើអ៊ី អូនៅសល់មួយទៀតតា អូមានគេផ្ញើ សល់មួយទៀត វាទៅណាដូច គាត់នេះសំដែងហ្មងនេះឆាប់ម៉េះ ថាមកដាក់ពាក្យដាក់សម្ដីឯណាហើយរឡើងសោះខ្យល់ហោះតាមវាមិនទាន់ទៀត ឃើញថាមកដល់ហើយបងអូនណាបងអូនមកនេះគឺទៅតែដាក់ពាក្យទេបងអូនមិនបាច់តែងខ្លួនដល់ថ្នាក់ហ្នឹងទេណាបងអូនណាបងប្អូនមកតាមស្រួលដាក់ពាក្យតាមស្រួលចាំដល់ថ្ងៃបញ្ចេញសមត្ថភាពចាំបងអូនធ្វើខ្លួនចឹងមកណាបងណា បេះដូងនេះមិនចំអត់ធ្លុះទៅស្រក់ឈាមណា បើធ្លុះហើយមិនបាច់ប្រកាសរទេដល់មករនេះរអ្នកបាញ់ឲ្យធ្លុះណាបងណា អូចេះ ហើយឃើញថាបងអូនមិនបាច់ធ្វើទ្រីនត្រូមកខ្ញុំអាណិតទេគឺថាខ្ញុំបានតែត្រឹមឲ្យពាក្យទេអ្នកសម្រេចគឺលោកសិទ្ធិណាបងណា ចេះ នេះបងពាក្យ នាងនាងមិនមែនមកដាក់ពាក្យដាក់អីទេមករកកូនសិស្ស គេថាបើចង់រកកូនសិស្សបងអាចតាក់ទងខ្ញុំបានខ្ញុំអាចិនស៊ីខ្ញុំនឹងផ្សព្វផ្សាយជូនភ្លាមមកណា ចេះធ្លាប់តែនៅព្រៃភ្នំក្រំថ្មកម្របានមកលេងភូមិស្រុកថ្ងៃនេះអបសុកចង់ហោះសម្រុកមកផ្ទះសេដ្ឋី គឺថាសូមបងកុំយកស្ទាយល្ខោនយកមកលេងជាមួយខ្ញុំណាបងណាសម័យនេះសម័យអាចិនស៊ីណាបងណា មិនល្ខោនទេទួអីសីមែនទេនេះសួរតាមត្រង់ឃើញកូនសិស្សខ្ញុំអត់ បងគេតលន់លន់ហើយកុំស្រឡាញ់លោកកុំលះកុំកុំស្រឡាញ់ បានពាក្យសូមអញ្ជើញទទួលពាក្យណាបងណាខ្ញុំ discount ជូនព្រោះថាចិត្តដល់ Valentine ក៏បានដែរបង ចេះមើលឃើញលោកមានឈ្មោះសិស្សខ្ញុំ នេះសិតឈ្មោះខៀវពេជ្រនៅភី បើសិនជាបងនៅកន្លែងអាស្រមក្រំថ្មបងទៅរននៅកន្លែងនោះចាស់ណាបងណាបងកុំមករននៅកន្លែងនេះវាមិនអាចនឹងជួបទេណាបងណាសូមអធិស្ឋាន ផ្ទះសេដ្ឋីតេឡេណាំវ៉ានឯណា ចង់រកផ្ទះសេដ្ឋី បាទ ចង់យូរហើយមិនគុំមិននិយាយចាំបាច់អូសកាឡា មករត់ត្រឹមត្រូវអូសកាឡាស្អីឥឡូវសួរថាស្គាល់អត់ ស្គាល់ ចឹងហ៎ ឥឡូវមិនមកចាំទៅជាមួយខ្ញុំចឹង ទៅចោះចឹងគិតទៅទៅខ្ញុំ ណែអូនណាអូនអូនឯងស្អាតណាស់នេះអើយខ្មោចសុតវៃ មើលឲ្យក្រៅពីបេក្ខជនដែលមកនេះមានអ្នកណាគេផ្ញើ CV ផ្ញើអីមកតាម Facebook ឯងមើលឆែកមើលមើល ផ្លិចផ្លិចមិញនេះស្អីគេនេះ កូនចៅឯងពិបាកដល់សង្ស័យកាត់លុយពេញហ្នឹងឡូវហ៎ នេះមិញគេផ្ញើតាម Facebook បងឯងមើលនេះដឹងអ្នកណាគេ CV មកប៉ុន្តែអា memory ម៉ាស៊ីនទូរស័ព្ទខ្ញុំវាផ្ទុករូបថតក៏អត់បានលើបាទ CV នេះចូលរូបថតនេះស៊ីប្រហែលមេលោក វាមិនដឹងដែរបងអត់ឃើញឃើញ CV ឥឡូវអត់ទេឲ្យតែបានតែ CV មកចាំដល់ថ្ងៃហ្នឹងចាំយើងឃើញរូបពិតគេទាំងអស់គ្នា ហ្នឹងចឹងក៏បានឥឡូវយើងចង់បង កន្លែងយើង តោះចាតុកនេះធ្វើម៉េចបង តុកហ្នឹងយកទៅវិញកូនចៅ រងព្រះនាមហៅថាអត្រាវគុយសុកសុកឃើញគេបង្ហោះ Facebook មកផ្លុយគេថារើសកូនប្រសាចង្រៃចាយដន់ចំអាយៈនេះកន្លោះដាក់ពាក្យផ្លុចតាម Facebook ផ្ញើទៅបើមាត់មួយឡាយៈកន្លោះផងស្រាប់តែគេផ្ញើអ៊ីមែលមកវិញថាឥឡូវនេះយៈមានឱកាសអាចទៅបញ្ចេញសមត្ថភាពជាមួយគេបានហើយបើតែមុននឹងទៅឃើញថាថ្ងៃ14ជិតកុម្ភៈជិតមកដល់ហើយប៉ុនសង្សារតែយៈអត់មានសង្សារណាឲ្យផ្កាគេគិតរកកន្លែងនេះមួយរកធីកធីកធ្វើសង្សារយៈអីគាត់បានឲ្យផ្កាថ្ងៃ14កុម្ភៈអីយេអេវិធីកឲ្យដៃឲ្យដូច្នេះត្រូវតែទៅប្រឡងសមត្ថភាពយកកូនសេដ្ឋីឲ្យបានហេម៉េចអូវែករត់ផ្លាត់ឃើញវាយកវែកសិនទៅដូចតែផ្លាត់ដែរហ្នឹងហើយមិនឯប៉ែឯងនេះខ្សោះខ្លួនដល់ហ្នឹងមកមៀកហ្នឹងម៉េចមានម៉េចឯងនិយាយដល់ខ្សៅឃើញថាកុំចង់សាកជាមួយខ្ញុំតែសាកមួយខ្ញុំចត់បាយចឹងស្អីលេងជាងលេងម្ដងគ្នាមកយប់ទៅភ្លឺឥឡូវថ្ងៃនេះសบายចិត្តណាស់យីប៉ែហ៎ដល់ពេលដល់វេលាដែលត្រូវយើងបកកប្រកាសជ្រើសបេក្ខជនមកចូលផ្ទះយើងដើម្បីរកកូនប្រសាហើយណាអាចេនស៊ីអីទៅណាអស់ហើយវិញមកណៃមកគួយចិត្តអូនមកណៃរៀបសួរលោកសថៃអរៀបសួរហើយរៀបម៉ាក់ម៉ែប្រពន្ធចា5ដង5ដងស្អីគេ5ដងដាក់តែដាក់គេស្រោម5 ស្រោម5ផ្លោក 5ត5ផ្លោកអាហ្នឹងគេហៅ5ដងឯងអាហ្នឹង5ដងហ្នឹងពិសាឥឡូវនេះថាការងារដែលលោកសេដ្ឋីដាក់ឲ្យខ្ញុំផ្សព្វផ្សាយឲ្យហ្នឹងខ្ញុំបានរើសឲ្យអស់ហើយហើយថ្ងៃហ្នឹងបងថ្ងៃដែលត្រូវគេមកសម្ដែងសមត្ថភាពជូនលោកសេដ្ឋីមើលណាហើយត្រៀមណាត្រៀមត្រៀមហ្នឹងហើយមើលប្រយ័ត្នប្រយែងផងព្រោះអីគាត់ថាយកមកហ្នឹងហៀវឡើងអស់លីងហ្មងសតកាហ្មងហើយនិយាយពីប្រកាសប្រមាណ100ប្រទេសទៅច្រើនបើរាប់ទៅរាប់អត់អស់ទេ ល្អល្អ ប៉ុន្តានាហ្មង តោះ អញ្ជើញមក ឡើយមកហើយគេថាបេក្ខជនទី1ហ្នឹងឈ្មោះថានាយម៉ៃបេក្ខជនទី2ឈ្មោះថាមករា អាមួយនេះដូចឃើញនៅច្បារអំពៅ បង ចំណាំបាន នៅបេនឡាន ប្រវត្តិជាមួយគ្នាសោះហ្នឹង អូមានសួរអូយស្អាតស្អាត គេថាសមត្ថភាពគាត់ទាំងពីរគឺខ្លាំងខ្លាំងណាស់លោកស្រី មើលដំណើរឈួតត្រឹមត្រូវរបស់គេ ស្របជាមួយអ្នកនិយាយ មើលតែកៅពាក់ខាងខុសហ្នឹងដឹងតែឈួត ហើយលោកសេដ្ឋីមានអីចង់សាកសួរដល់បេក្ខជនក៏សូមជើញ និយាយមកហ្នឹងត្រៀមចិត្តត្រៀមកាយអស់ហើយហ៎ ត្រៀមអស់ហើយ បាទសិតតអ្នកមានចំណាត់ថ្នាក់ពីខេត្តពីនងមក ហើយថាជំរឿសអស់ ហើយនៅខេត្តណាក្មួយ បើរៀង រៀង រៀង ថាគាត់មកពីរដ្ឋខុសៗគ្នា ណែនៅរដ្ឋណា ខ្ញុំរដ្ឋរដ្ឋស្វ័យរដ្ឋព្រៃវែង រដ្ឋព្រៃវែង បាទ រឹងតែនោះ ខេត្តព្រៃវែងទៅរដ្ឋ យើងហៅរដ្ឋរដ្ឋទៅវាមើលទៅដូចថាវា រដ្ឋហ្នឹងដូចថាជពាក់លុយគេច្រើនពេករត់ហ្មងឥឡូវចេះមកហ្នឹងមានសមត្ថភាពអីខ្លះដែលត្រូវបញ្ចេញចង់បានចង់ធ្វើជាអនាគតកូនប្រសាខ្ញុំហ៎ ចា ខ្ញុំមាន2 ពីរហ៎ ចា ទី1គុណដបងទី2គុណដៃ អូអ្នកកាប់អ្នកចាក់អូអ្នកគុណនិយម ចាអើយសូមបេក្ខជនទាំងពីរបញ្ចេញម្ដងមួយដើម្បីឲ្យលោកសេដ្ឋីមើល បង្ហាញក្បាច់គុណ ចាបង្ហាញសមត្ថភាពមែនទេឯង បង្ហាញសមត្ថភាពដើម្បីអនាគត លោកសេដ្ឋីត្រៀមលោកសេដ្ឋីឲ្យប្រយ័ត្នប្រយែងផងអាចគ្រោះថ្នាក់ណាលោកសេដ្ឋី ចាសូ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 កាត់លុយឡា ពួកម៉ាក់ទោះបីជាយើងសិស្សរួមគ្រូពិតមែន អញភ័យ នេះគេលេងល្អរបស់គេ ឈុតណោះមាននិយាយចឹងទេ ចង់ នេះអញប្រាប់ហើយ សូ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  ស៊ីសាច់ហត់ឈាមហើយ យើងសង្ឃឹមថាដៃរបស់យើងក៏គ្មានភ្នែកដែរ បានអាពួកម៉ាក់ឈឺមែនតើអានេះ ល្អ សេដ្ឋីប្រយ័ត្នផង អាយ៉ាឯងធុញ បែកឈាមបែកឈាម ឈាមសោចមុខលើឯងអាយ៉ា ស្លាប់ទៅពោចង្រៃ ហៅថាក្បាច់តុនបង្ក្រាបរឹងណាលោកសេដ្ឋីតុនបង្ក្រាបរឹង ក្បាច់ទុនក្រាបល្អមកគ្នា ឆ្លាប់បើឃើញថាល្អណាស់លោកសេដ្ឋីសុំផ្ទះដៃជូនគាត់ ផ្ទះដៃជូន បងអរគុណសម្រាប់ការសរសើរ មកស្នៀតទៀតមក នៅមានមួយស្នៀតទៀតលោកសេដ្ឋី បាទ មកស្នៀតទៀតគុណដៃ បាទបាទសូមជឿ គុណដៃកណ្ដុងដល់មកដៃ ផ្ញើដាវនឹងខ្ញុំបាន កាន់ឲ្យល្អ អាតប៉ែនេះបើបានធ្វើកុំសាស៊ីច្រើនហ្នឹង គេថាសម្រួលសាច់ដុំរៀងរៀងខ្លួនហើយក្បាច់គុណការថ្វាយបង្គំគ្រូក៏មានរៀងរៀងខ្លួនល្អលោកសុថៃ អូយល្អណាស់ល្អណាស់អាបាទបាទ អានេះគេហៅថាក្បាច់សម្រួលអារម្មណ៍នៅពេលដែលយើងខឹងខ្លាំងណាលោកសុថៃ ត្រូវបដាបដាហើយត្រូវបដាបដាហើយ ចា មិនដែរលោកសុថៃពេញចិត្តទេលោកសុថៃ ត្រូវឡើយត្រូវត្រូវត្រូវ ច្រាក់លោកសុថៃស្រៀបពួកខ្ញុំដែរ អញ្ចឹងគាត់ថាបេក្ខជននេះគឺប្រកាសលទ្ធផលតែម្ដងណា គុំតាន់លោកសុថៃនៅមានមួយរូបទៀត ណាមួយរូបទៀត ចាឥឡូវបេក្ខជនទាំងពីរចូលទៅម្ខាងសិន យេអើ មកឲ្យលោកសុថៃ យេអើ ក៏ប្រឡាត់ យេ អូយឯងទៅកៃមកតា ខ្ញុំទទួលខ្ញុំទទួលពាក្យណោះដឹងថាយះឯលោកសុថៃ មានមានជួលអខោនមកដែរមកយ៉ាមកមុនអី មនុស្សតាណាអស់ហើយមនុស្សតាណាអស់ហើយតាណាអស់លីងហើយ យើងអត់មានជួលអខោនទេ មកណែ យ៉ានេះដូចទៅប្រហែលដែរអត់អីទេ វាសួរវាសួរ អញមើល ណែអាទិត្យតលេងលខោនណាតែមិនអត់បានជួលលខោនទេក្មួយ អត់ជួល ហើយក្នុង CV ហ្នឹងមិនក៏មិនបញ្ជាក់ថាយៈផង អូយខ្លាចយៈនេះ ចង់បាន memory ប៉ុណ្ណានៃដាក់រូបថតអត់អស់ ចុះបញ្ញារូបភាពមកអត់មើលអី គេស៊ីមេធំពេកគេបានទទួល យៈឯងហ្នឹងមកមានការអី មកនេះគឺថា មកប្រឡង មកប្រឡងសមត្ថភាពយកកូនសេដ្ឋីមិនដឹងថាត្រូវប៉ាន់ជាមួយខ្ញុំឬអត់ទេណា ឥឡូវចង់ស៊ីឯងចាប់តាមបង្ហាញសួរសមត្ថភាពគេទៅអញនិយាយជាមួយទៅ មើលណា ឡៃសួរនឹងសួររបៀបថាអត់ចង់បានហ្មង សួរអារបៀបណាដែលមិនចង់បានហ្មងអញចូលចិត្តយៈទេ អឺបងយ៉ាអើយខ្ញុំ អញភ័យ ទឹកជំនួសឲ្យលោកសេដ្ឋីចង់សួរ សួរមក សួរអីសួរទៅឲ្យតែយៈវាឆ្លើយ សួរកដុលអាយុប៉ុន្មានងាប់កដុល អាកដុល ដុលអីបើតាមបទពិសោធន៍របស់យៈតែតែចាប់កដុលស៊ីជារៀងរាល់ថ្ងៃឃើញថាឆ្លោះអេកូមើលកដុលប្រហែលជាអាយុ2ទៅ3ឆ្នាំតែប៉ុណ្្នឹងឯង ខុសបាទកដុលអាយុប្រមាណប្រមាណនៅលើឆ្មាទេ គឺចាប់ណាស់គឺចាប់ណាស់ ធ្លាក់អាយធ្លាក់អាយ ធ្លាក់អាយ ធ្លាក់អាយ ហេអាមិនសុកចិត្តទេមិនសុកចិត្តទេយ៉ាសុំលាទៅវិញហើយ អាទៅវិញ អា ឲ្យ អីសួរលេខគ្នាតែលោកស្រីទៅវិញ យ៉ាយ៉ានេះ ហេអស់ច្រឡំ យ៉ាយ៉ានេះក៏ប្លែក សល់តែ2នាក់ទេជើញលោកសេដ្ឋីប្រកាសលទ្ធផលលោកសេដ្ឋី ឥឡូវប្រកាសលទ្ធផលណា ឈោឈោ គឺថាអ្នកទាំងពីរហ្នឹងគឺជាប់ម្នាក់ ជាប់ម្នាក់ ជាប់ទឹកខាងនេះមានរូបសម្បត្តិស្អាត ជាប់ខ្ញុំហ៎ បាទ ថាសូមបេក្ខជនទី1កុំអាក់អន់សពុនចិត្តការប្រឡងគឺត្រូវតែមានធ្លាក់មានជាប់ចឹងណា បាទបាទ ចា ប្រកាសលទ្ធផលចឹងណាគឺថាស័កសមមែន ចាំ ទែន ចាំចាំខ្ញុំមានកូនចាំខ្ញុំប្រកាសម្ដងទៀត ហើយណាណាម្នាក់ទៀត អត់ទេ ដល់ហើយផ្ទះហើយ លើកដៃអឺ គ្រូឲ្យស្អាត អត់ពេលដែរ ថៃណានេះនៅថៃ ទៅហៅឯងសេដ្ឋី ខ្ញុំជាប់មកខ្ញុំជាប់ហើយ ជាប់អី ឡងជាប់ហើយ អូយថាកូនសិស្សអញ្ចឹងប៉កែអញ្ចឹងហើយនេះធ្លាក់អីអូកុំអាក់អន់ចិត្តកូនសិស្សណារងចាំតទៅទៀតអូ គេថាកូនសិស្សលោកគ្រូសំណាងបានធ្វើកូនភាសាលោកសេដ្ឋី អូបាទបាទបាទអូអរគុណណាស់អរគុណណាស់បាទឥឡូវនេះឃើញថាកូនសិស្សខ្ញុំមានសំណាងមែនតែចេះមកនេះដឹងថាសាសាច់ជាប់សាច់ជាប់ឈាមតែឥឡូវនេះចង់ដឹងថាមើលកូនកំមុំហ្នឹង សាច់ឈាមយ៉ាងម៉េចស្អាតបាតដូចម្ដាយវាទេចង់មើលកូនក្រមុំ ចាជើលោកចៃបង្ហាញគាត់ ចង់ភ្ជាប់ពាក្យឥឡូវហ្នឹង បាទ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 ព្រោះកូនសិស្សខ្ញុំវាសប្បាយចិត្តណាវាត្រេកអរ ណា បាទ កូនកូនក្រមុំមិនតាន់កើតផងលោកសេដ្ឋី អា តាន់តាន់កើតផង និយាយលេងនិយាយមែន ណែ ក្នុងពោះឡើយ ធ្វើដែនស៊ីមកយកអត់ តែ ជួប តែ ចឹង ទៅមើលអេកូឲ្យកូនស្រីបានរើប្តីទៅឲ្យហើយ ប្តី និយាយថា វាហើយ លោកលោកសេដ្ឋី បាទ ធ្វើឲ្យខ្ញុំហួសចិត្តហើយឲ្យគ្រាន់តែទើបមានផ្ទៃ2 3ខែក្នុងពោះហើយឲ្យបកោសបកាសរអ្នកផ្អើលពេញនគរតាំងពីណាពី ជួយ ណីមក លោកគ្រូជួយ មករា ដៃស្អុយ មករាមករាមករា បាទណែយល់ល្អអូនឯងងាប់សិននៅ អូតាម ងាប់ ពិត ងាប់សិនហើយចាំចាប់ជាតិសាទៀតតាន់កូនខ្ញុំហ่า អាយុតាណាតាណាគ្នាហ្មង ខ្ញុំថាលោកសេដ្ឋីមិនគួរធ្វើអញ្ចឹងទេណាមើលទៅដូចជាបោកប្រាស់ពួកខ្ញុំថ្ងៃមុខថ្ងៃក្រោយកុំធ្វើអញ្ចឹងណាបាទខ្ញុំខំមកពីឆ្ងាយ នៅលើគ្រូទាយគេថាឲ្យរើសឥឡូវ អូ ហ្នឹង បាទមិនកើតទេលោកសេដ្ឋីបាទធ្វើអញ្ចឹង ឃើញមុខគ្រូទាយហ្នឹងដាក់ពីបដៃមក បាទឈប់បាយចឹងខ្ញុំឈប់បាយណាបាទ បាទ អរគុណច្រើន បាទបាទរឿងកំ pl ែងកំ pl ែងចប់តែប៉ុណ្ណេះបាទរកកំហុសឆ្គងសូមទូទាំងជនមេត្តាខន្តីអភ័យទោសដល់ក្រុមកំ pl ែងម៉ែទវីបាទសូមអរគុណសូមគោរពលាបាទ បាទអរគុណក៏សូម